ยังสับไงสายสับใบไกรมีละครมาสังจุมเรียงอาใหญ่สรงยังสับไงสายสับใบไกรมีละครมาสังจุมเรียงอาใหญ่ปฏิเสธแสบิวตรอกลอยจับไปตอนเรศไปร้องตรึมหล่อลำทอนยังเมียนเวียสนาพูดถากลุ่นยืนนี่บ้านกาเชียจิตใหม่បងប្អូនទាំងអស់គ្នាអ្នកខ្ញុំយ៉ាលេតថ្ងៃនេះអ្នកខ្ញុំសូមមកបើកបង្ហាញពីប្រូម៉ូសិនពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរខាងមុខនេះនៅហាងលំតូសុវិចិត្រចាប្រូម៉ូសិនមានដូចជាមានការបញ្ចុះតម្លៃចាប់ពី100ដុល្លារទៅដល់300ដុល្លារមានការធានាជូនទៅលើគ្រឿងម៉ាស៊ីន2ទៅ3ឆ្នាំនិងមានកដោតថានជូនរហូតដល់15មុខបងប្អូនទាំងអស់គ្នាប្រូម៉ូសិននេះមានចាប់ពីថ្ងៃនេះរហូតដល់បុណ្យចូលឆ្នាំខ្មែរខាងមុខនេះរំលោភបន្តជាមួយនៅហាងសុវិចិត្ររំលោភដល់ទំនុកចិត្តរំលោភដល់ភាពជឿជាក់ឯកសារញីអត្រាការប្រតិបសម្រាប់ទីតាំងសាខាទី1នៅបណ្ដាផ្លូវជលិក4ខោដឹងទៅមករសាំងទៅតាមសម្រាប់សាខាទី2ផ្លូវចូលទៅមុខបរិយាកាសផ្លូវសាអង្គ50ម៉ែត្រអរគុណច្រើនខ្ញុំទៅពីអ្នកសូមអរគុណសូមជម្រាបលាបន្ទីប៉ែតមានជួបប្រជាជនផ្លូវសាលាល្អគុណទៅណាសុខភ័យតាមក្រុងឬខេត្តគ្រប់គំខានទី